ស្ដីតគ្នាស្វាគមន៍មកកាន់ Channel YouTube និង Facebook Page Singkey អូខេហើយឥឡូវនេះគឺខ្ញុំបានដកស្រង់នៅរឿងមួយទៀតហើយដែលរឿងនោះគឺមានចំណងជើងថាស្វាស្រង់ប្រច័នពីក្នុងដងទឹកហីគឺពណ៌លឿងលឿងខាងលើនេះគឺប្រច័នហើយអានេះគឺដងហើយអញ្ចឹងគឺសមោលកន្លែងនេះវាធ្លាក់ចូលទៅពេលហើយស្វានឹងស្មានតែនឹងធ្លាក់ចូលអញ្ចឹងយើងមកអានសាច់រឿងនឹងទាំងអស់គ្នាហោទើឡាវយាលៀងស្វានឹងគឺបានន័យថាឡាវកន្លែងនេះគឺស្ទូចឬមួយក៏នេសាទប៉ុន្តែកន្លែងនេះគឺយើងអាចថាស្រង់ទៅស្រង់ប្រច័នយោយធានវ៉ាន់សាំងមានយប់ថ្ងៃមួយអ៊ីឈិនហោទៅចៃជីងពីនទៅស៊ូសាំងវ៉ាន់មានស្វាមកក្រុមហ្នឹងកំពុងតែលេងនៅលើដើមឈើក្បែរដងមួយធូយ៉ាងស្រាប់តែអ៊ីជើសៀវហោទៅហានឈីឡៃមានស្វាទូចមកក្បាលហ្នឹងវាក៏ស្រែកឡើងមកថាពូហៅឡាអឺមិនស្រួលទេយាលៀងតៅតៅស្រួយលីឡាអឺប្រចាំបានធ្លាក់ទៅក្នុងប្រចាំបានធ្លាក់ទៅក្នុងទឹកហើយតាហូស៊ីខាន់អឺអាស្វាដែលធំជាងគេហ្នឹងគ្រាន់តែមើលភ្លាមបានន័យថាគ្រាន់តែក្លែកមើលភ្លាមយេចៅលឺឈីឡៃក៏បានស្រែកថាពូហៅឡាមិនល្អទេយាលៀងចិនទៅតៅតៅស្រួយលីឡាអឺប្រចាំគឺពិតជាធ្លាក់ចូលទៅក្នុងទឹកហើយយូឈិនហោទៅខាន់លហោតូកិនសសួអឺស្វាទាំងក្រុមនឹងក្រោយពីឃើញហើយក៏បាននិយាយថាសឿអាពិតមែនហើយយាលៀងចំមកតៅតៅស្រួយលីឡាប្រចាំមិនក៏ធ្លាក់ចូលទៅក្នុងទឹកអញ្ចឹងតទៀតតាហោចើសួរអាស្វាដែលធំជាងគេហ្នឹងក៏និយាយថាវ៉ាមិនប៉ាយាលៀងឡាវសាំងឡាយប៉ាអឺពួកយើងងំគ្នាទាញប្រចាំឡើងមកលើវិញអូខេអ៊ីសឺដូច្នេះហោចើមិនផាតាសុសាំងអឺពួកស្វាទាំងអស់ហ្នឹងក៏វាឡើងទៅលើដើមឈើអ៊ីជឺឡាជឺអ៊ីជឺមួយទាញចង់និយាយថាបតគ្នាម្ដងមកក្បាលអឺអ៊ីជឺជាថាស្រួយលីក៏បតរហូតដល់ទៅក្នុងទឹកបានន័យថាវាអញ្ចេះអ៊ីជឺឡាអ៊ីជឺនោះបានន័យថានេះមាននេះវាបតគ្នាអញ្ចឹងបតកតុយគ្នាអញ្ចឹងអូខេមានដំណាចេះនេះអឺគួចៃជួយសៀមមានទៅសៀវហោជឺសិនសោឈីឡាមឈីឡាវយាលៀងអឺអាស្វាទូចដែលនៅក្រោមគេហ្នឹងបានន័យថាអាស្វាទូចដែលជួនៅខាងក្រោមគេហ្នឹងក៏បានលូកដៃទៅទាញប្រចាំថាទៅសោកាំងផឹងទៅស្រួយដៃរបស់គាត់នឹងទៅដៃរបស់វាទៅតបានប៉ះទៅក្នុងទឹកយាលៀងជួបជាលើអឺប្រចាំក៏លែងឃើញហោជមិនជាទៅហនឈីគួយអឺស្វាទាំងអស់នោះមានអារម្មណ៍មានចង់និយាយថាមានអារម្មណ៍ថាចម្លែកជឿសើពេលហ្នឹងតាហោជអាស្វាដែលធំជាងគេហ្នឹងថាលបងស្វាថៃថូវីខាន់ថៃថូវីខាន់អឺក៏ងើយមើលឡើងគាត់ចង់និយាយថាងើយក្បាលឡើងមើលធូយ៉ាងចៅលឺឈីឡៃក៏បានស្រែកថាយាលៀងពុះសើហាយចៃធានសាំងមកក្រែងប្រច័នកំពុងតែនៅលើមេឃដែរអូខេអញ្ចឹងបានន័យថាវាយ៉ាប់ដែរឃើញប្រច័ននៅក្នុងទឹកតាមពិតវាចាំងសមោលបែបនេះចូលទៅក្នុងដងហើយអាមេគេហ្នឹងក៏វាប្រញាប់ផ្សេងថាធ្លាក់ចូលទៅក្នុងទឹកទៀតអូខេអញ្ចឹងរឿង